កន្លែងការងារផ្សេងគេទាមទារឲ្យយើងចេះអក្សរឲ្យយើងចេះអានពេលដែលយើងអត់ចេះអានគឺអីគឺយើងពិបាកនឹងរកការងារធ្វើមែនតើហើយបើយើងបានចេះអក្សរអាចនឹងយើងបានធ្វើការល្អជាងអ្នកអត់ចេះអក្សរច្រើននេះគឺជាស្រីនុចកុមារភាពរបស់នាងមិនបានចូលសាលារៀននោះទេរយៈពេល30ឆ្នាំកុំថាឡើយសរសេរអក្សរសំបីអានក៏នាងមិនចេះនោះដែរប៉ុន្តែអ្វីៗបានផ្លាស់ប្ដូរក្រោយនាងបានចូលបម្រើការងារនៅហាងយ៉ាំចូលដំបូងត្រឹមជាអ្នកលាងចានបានត្រឹមអង្គុយនៅក្រៅផ្ទះបាយប៉ុន្តែមិនដល់ជាង1ឆ្នាំផងនាងបានវិវត្តខ្លួនទៅជាអ្នករត់តុដែលអាចសរសេរនិងអានអក្សរខ្មែរបានដោយមិនគួរឲ្យជឿមនុស្សគ្រប់គ្នាអាចយល់ថាជារឿងងាយស្រួលប៉ុន្តែសម្រាប់នាងគឺមិនមែនជារឿងងាយស្រួលនោះទេជារួមរយៈពេលជាង3ឆ្នាំមកនេះនាងប្រឹងប្រែងខ្លាំងណាស់ខំប្រឹងប្រកបហាត់ចំណាំអក្សរនៅលើមីនុយដែលមាននៅក្នុងហាងក៏ព្រោះតែនាងចង់វិវត្តខ្លួនជាអ្នកលាងចានទៅជាអ្នករត់តុដែលអាចរាក់ទាក់ជាមួយភ្ញៀវកត្តាសំខាន់នាងក៏អាចទទួលបានប្រាក់កម្រៃលើសពីការលាងចានផងដែរខ្ញុំមិនបានចូលរៀនដូចគេទេពេលដែលខ្ញុំទៅសុំកន្លែងធ្វើការគេគឺគេរើសអើមទី1ខ្ញុំអត់ចេះអក្សរទី2ចំណេះនេះខ្ញុំអត់មានដល់ពេលខ្ញុំបានមកស្គាល់នៅយ៉ាំគឺពីដំបូងខ្ញុំអ្នកលាងចានរហូតខ្ញុំអត់វត្តខ្លួនអាចបានឥឡូវខ្ញុំធ្វើសវិទី1ទៀតខ្ញុំអាចបានអានអក្សរអានអីបានការងារនៅយ៉ាំពេលខ្លះសុបាយនិយាយទៅគឺដូចផ្ទះខ្ញុំទី2អញ្ចឹងហើយក៏លក្ខណៈបែបខ្ញុំនៅទីនេះគឺមានភាពកក់ក្ដៅជានិច្ចទី1មានក្រុមការងារល្អមានមេល្អអាចគាត់ជួយយើងបានកន្លែងណាយើងអត់ចេះគឺគាត់ជួយបញ្យល់ជួយបង្ហាត់បង្រៀនយើងឲ្យយើងចេះយ៉ាំគឺជាផ្ទះទី2ធ្វើឲ្យខ្ញុំមនុស្សផ្លាស់ប្ដូរពីអត់ចេះអក្សររហូតខ្ញុំអាចបានអានអក្សរបានខ្ញុំចង់ផ្ដាំផ្ដាទៅប្អូនដែលបានម៉ាក់ប៉ាឲ្យចូលរៀនឲ្យខំរៀនពេលដែលយើងអត់ចេះអក្សរយើងមិនពិបាកនឹងរកការងារធ្វើណាស់យើងចេះអក្សរគឺយើងសួរនឹងរកការងារធ្វើខ្លាំងប្អូនមានឱកាសរៀនគឺខំរៀនពេលដែលយើងអត់ចេះអក្សរគឺយើងពិបាកនឹងរកការងារធ្វើណាស់ពេលដែលយើងចេះអក្សរគឺយើងនឹងរាយសួររកការងារធ្វើអញ្ចឹងបើមានឱកាសប្អូនត្រូវខំរៀន